We need to restore democracy in Cambodia and respect human rights. នៅក្នុងសម័យប្រជុំពេញអង្គមួយរបស់សភាអឺរ៉ុបកាលពីថ្ងៃទី11ខែមីនាតំណាងរាស្ត្របន្តិចរូបទេបានសម្ដែងការខកចិត្តនឹងរួមគ្នាថ្កោលទោសទង្វើផ្កើនប្រជាធិបតេយ្យពីសំណាក់របបលោកហ៊ុនសានក្រោយតឡាការនៃរបបនេះបានកាត់ទោសក្រុមមេដឹកនាំគណបក្សសង្គ្រោះជាតិឲ្យជាប់គុករហូតដល់ទៅ25ឆ្នាំក្រៅពីថ្លែងគាំទ្របបហេតនឹងទូនាទីរបស់គណៈបកប្រឆាំងសង្គមស៊ីវិលក្រុមអ្នកការពារសិទ្ធិមនុស្សនិងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងសង្គមប្រជាធិបតេយ្យប្រធានបទនៃការដាក់ទណ្ឌកម្មជាក់លាក់ទៅលើមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលនិងមន្ត្រីយោធារបស់របបលោកហ៊ុនសែនបានក្លាយជាបញ្ហាក្តៅមួយដែលតំណាងរាស្ត្រអឺរ៉ុបទាំងនោះនាំគ្នាស្នើឡើងដោយមិនអល់ឯកដល់ក្រុមប្រឹក្សាអឺរ៉ុបឲ្យបញ្ញាប់ចាត់វិធានការរបៀបនេះដំណាងរាស្ត្រីអឺរ៉ុបមួយរូបដែលបានចូលរួមតាក់តែងខ្លឹមសារនៃសេចក្តីសម្រេចរបស់សភាអឺរ៉ុបគឺអ្នកស្រី Evin Inser ថ្លែងថាចាប់តាំងពីឆ្នាំ2017មករបបលោកហ៊ុនសែនបានធ្វើឲ្យអន្តរាយដោយចេតនាដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈការវាយប្រហារមកលើគណបក្សប្រឆាំងអង្គការមិនមែនរដ្ឋាភិបាលសហជីពនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអ្នកស្រីស្នើឲ្យក្រុមប្រឹក្សាអឺរ៉ុបដាក់ទណ្ឌកម្មជាក់លាក់ប្រឆាំងនឹងមន្ត្រីជាន់ខ្ពស់កម្ពុជាដែលបានពាក់ព័ន្ធទៅនឹងការរំលាយប្រជាធិបតេយ្យនិងអំពើរំលោភសិទ្ធិមនុស្ស We call upon the Cambodian government to immediately reverse យើងអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យកែប្រែមកវិញនៅស្ថានភាពរអិលធ្លាក់ចូលក្នុងជ្រោះមរណៈនៃរបបផ្ដាច់ការហើយលុបចោលទាំងស្រុងនៅរាល់ច្បាប់ទាំងឡាយណាដែលមានលក្ខណៈជាការគាបសង្កត់ត្រូវបញ្ឈប់រាល់ទម្រង់នៃការយាយីនិងអំពើរំលោភបំពានប្រឆាំងសម្លេងរិះគន់នានាយើងអំពាវនាវឲ្យក្រុមប្រឹក្សាអឺរ៉ុបដាក់ចេញនូវជំហរផ្លូវការជុំវិញករណីស្ថានភាពសិទ្ធិមនុស្សនិងការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាហើយអនុម័តជាវិធានការរដ្ឋបတ်ឬក៏ទណ្ឌកម្មជាក់លាក់បន្ថែមទៀតទៅលើបុគ្គលសំខាន់នៅក្នុងជួរមន្ត្រីរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធកម្ពុជាកំពុងស្ថិតលើវិថីដ៏គ្រោះថ្នាក់ប៉ុន្តែប្រជាពលរដ្ឋកម្ពុជាសមនឹងទទួលបាននូវអ្វីដែលប្រសើរជាងនេះពួកគេសមនឹងទទួលបាននូវលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដូចគ្នានេះដែរតំណាងរាស្ត្រស្ត្រីអឺរ៉ុបមួយរូបទៀតគឺអ្នកស្រី Sven Hahan ហៅដំណើរការកាត់ក្តីក្រុមមន្ត្រីនិងសកម្មជនគណបកប្រឆាំងជាង100នាក់នៅក្នុងពេលដំណើរគ្នាពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលថាជាដំណើរការកាត់ក្តីខ្លាំងខ្លាយនិងមានចរិតនយោបាយដើម្បីបំបិតមាត់សម្លេងប្រឆាំងអ្នកស្រីសង្កត់ធ្ងន់ថាគណៈបកប្រឆាំងនិងសង្គមស៊ីវិលនៅកម្ពុជាកំពុងដងហើយហៅឲ្យសហគមន៍អន្តរជាតិជួយកម្ពុជាឲ្យសហភាពអឺរ៉ុបពិតជាមាននៅឧបករណ៍ដើម្បីគ្រប់គ្រងដល់បបផែនមួយនេះបើតាមអ្នកស្រីតំណាងរាស្ត្រដដែលរូបនេះឧបករណ៍របស់អឺរ៉ុបនោះគឺការដាក់ទណ្ឌកម្មបន្ថែមទៀតក្រៅពីការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចតាមរយៈការដកប្រព័ន្ធអនុគ្រោះពន្ធ EBA Last year's partial withdrawal of trade preferences ការដកដោយផ្នែកនៃប្រព័ន្ធអនុគ្រោះពន្ធរបស់យើងកាលពីឆ្នាំទៅគឺការដាក់សម្ពាធផ្នែកសេដ្ឋកិច្ចទៅលើរបបដឹកនាំមួយនេះយើងត្រូវដាក់ទណ្ឌកម្មជាបុគ្គលជាក់លាក់ទៅលើលោកហ៊ុនសែននិងបក្សពួករបស់លោកដោយបង្កកទ្រព្យសម្បត្តិរបស់ពួកគេនិងហាមប្រាមពួកគេមិនឲ្យធ្វើដំណើរមកជន់ទឹកដីអឺរ៉ុបប៉ុន្តែយើងមិនត្រូវផ្ដាល់ឲ្យពួកគេនៅនិមិត្តរូបតាមរយៈការអនុញ្ញាតឲ្យរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបដែលគ្រោងនឹងប្រព្រឹត្តទៅនៅកម្ពុជានោះទេកិច្ចប្រជុំកំពូលនេះមិនអាចកើតឡើងបានឡើយទម្រង់នៃកិច្ចសហប្រតិបត្តិការរបៀបនេះមិនអាចកើតមានឡើងនៅក្នុងប្រទេសមួយដែលបានគោះរំលើងប្រជាធិបតេយ្យនោះទេក៏ប៉ុន្តែប្រជាពលរដ្ឋកម្ពុជាសមនឹងទទួលបាននូវអ្វីដែលជាការគាំទ្ររបស់ពួកយើងឆ្លើយតបទៅនឹងការតស៊ូរបស់ពួកគេនោះគឺសេរីភាពនិងការរស់នៅប្រសើរជាងនេះ Strive for freedom and a better life. Thank you. តំណាងរាស្ត្រស្ត្រីអឺរ៉ុបមួយរូបទៀតគឺអ្នកស្រី Hana Newman អ្នកស្រីថាដំណើរការកាត់ក្តីមនុស្សចង្វងនាពេលថ្មីៗនេះប្រឆាំងនឹងគណៈបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលគឺជាជំហានចុងក្រោយនៅលើវិថីដ៏គ្រោះថ្នាក់បំផុតមួយអ្នកស្រីថាអឺរ៉ុបមិនត្រូវយោគយល់តទៅទៀតឡើយ So dear colleagues I think it is very much time that the Foreign Affairs Council sends a very clear signal ខ្ញុំគិតថាវាដល់ពេលវេលាមែនទែនហើយដែលក្រុមប្រឹក្សាកិច្ចការបរទេសអឺរ៉ុបត្រូវផ្ញើសារជាក់លាក់ទៅដល់ក្រុមមេដឹកនាំនៃប្រទេសកម្ពុជាថាតើពួកគេត្រូវបញ្ឈប់នៅរាល់ទម្រង់ទាំងអស់នៃការយាយីលុបចោលនៅបញ្ជីច្បាប់ដែលមានលក្ខណៈជាការគាបសង្កត់និងទម្លាក់ចោលរាល់បទចោទប្រឆាំងនឹងគណបកប្រឆាំងឬបើមិនដូច្នោះទេពួកគេនឹងទទួលរងនូវផលវិបាក
ហើយអ្វីដែលសំខាន់បំផុតនោះគឺផលវិបាកនោះក៏នឹងរួមបញ្ចូលនៅការដាក់ទណ្ឌកម្មតាមគោលដៅប្រឆាំងនឹងក្រុមមេដឹកនាំកម្ពុជានិងផលប្រយោជន៍នៃភាពមានបានផ្នែកសេដ្ឋកិច្ចរបស់ពួកគេផងដែរ Egoistic economic interests. Thank you very much.នៅទីបំផុតទៅការស្នើឲ្យដាក់ទណ្ឌកម្មជាក់លាក់បែបនេះត្រូវតំណាងរាជអរបជាង600នាក់នៅក្នុងចំណោមតំណាងរាជអរបសរុបជាង700នាក់បោះឆ្នោតគាំទ្រជាផ្លូវការជាផ្នែកមួយនៃសេចក្តីសម្រេច25ចំណុចដែលសភាអរបបានអនុម័តកាលពីថ្ងៃទី11ខែមីនាចំណុចទី22នៃសេចក្តីសម្រេចរបស់សភាអរបនោះបានជំរុញឲ្យក្រុមប្រឹក្សាអរបអនុម័តវិធានការជាការរដ្ឋបិទនានាប្រឆាំងនឹងក្រុមមន្ត្រីមេដឹកនាំនយោបាយនិងមន្ត្រីយោធានៅកម្ពុជាដែលទទួលខុសត្រូវចំពោះអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចំពោះការរំលាយគណបក្សសង្គ្រោះជាតិនិងឲ្យចាត់វិធានការប្រឆាំងនឹងផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចរបស់មន្ត្រីកម្ពុជាទាំងនោះដែលប្រើប្រាស់ច្បាប់ដាក់ទណ្ឌកម្មជាសកលរបស់សហភាពអឺរ៉ុបប្រឆាំងនឹងអំពើរំលោភសិទ្ធិមនុស្សសភាអឺរ៉ុបជឿជាក់ថាការដាក់ទណ្ឌកម្មជាក់លាក់ដែលក្នុងនោះរួមមានការហាមប្រាមធ្វើដំណើរមកជន់ទឹកដីអឺរ៉ុបនិងការបង្កកទ្រព្យសម្បត្តិប្រឆាំងនឹងក្រុមមេដឹកនាំកម្ពុជានិងផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចរបស់ពួកគេគឺជារឿងរ៉ាវដែលគួរតែត្រូវបានធ្វើឡើងតាំងពីពេលមុនមកម្ល៉េះក្រៅពីនេះសភាអឺរ៉ុបក៏ទាមទារឲ្យអាជ្ញាធរកម្ពុជាលុបចោលសារក្រមសម្រាប់កាត់ទោសក្រុមមេដឹកនាំជាន់ខ្ពស់គណបកប្រឆាំងដោះលែងនិងទម្លាក់ចោលរាល់បទចោទប្រឆាំងនឹងសកម្មជនគណបកសង្គ្រោះជាតិជាបន្ទាន់នឹងដែលឥតលក្ខខណ្ឌព្រមទាំងទៀមទាឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញជាដើមសេចក្តីសម្រេចរបស់សភាអឺរ៉ុបដដាលក៏បានបញ្ជាក់ដែរដោយប្រើភាសាត្រង់ៗថាគណៈបកប្រជាជនកម្ពុជាមិនគួរត្រូវបានចាត់ទុកថាជាគណៈបកកាន់អំណាចស្របច្បាប់នៅកម្ពុជានោះឡើយពីព្រោះការបោះឆ្នោតមិនត្រូវបានធ្វើឡើងដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេមិនខុសពីលើកមុនៗរដ្ឋសភានិងព្រឹទ្ធសភាឯកបកនៃរបបក្រុងភ្នំពេញចាត់ទុកសេចក្តីសម្រេចរបស់សភាអឺរ៉ុបនេះថាមានភាពលំអៀងនិងមានចរិតនយោបាយខ្ញុំបាទមានរិទ្ធអាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington